ជ្រាបសួរនិងសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះមិនមែនមួយមិនមែនពីរគឺមួយកេះមានរបស់ញ៉ាំដូចគេអត់ហ្នឹងអត់មានទិញទុកឲ្យហើយកត្រៃកូរ៉ូមីបានកាត់កើតក្រៅពីហ្នឹងកាត់អត់ដាច់ទេឥឡូវមក unboxing ទាំងអស់គ្នា ប្រាប់នៅចុងវីដេអូឯតាថាមិនមែនមួយមិនមែនពីរគឺមកកែឲ្យកែឃ្លានយប់ហ៎អានេះគឺជារបស់ញ៉ាំរបស់មីដាលេខ1ហ្មងចាតោះឥឡូវសាក់ញ៉ាំ ជាភាសាជារបស់ញ៉ាំលេងដែលមានអនាម័យខ្ពស់និងការធានាត្រឹមត្រូវ Mr. Snake. PSN មកកញ្ចប់នេះច្រើនណាស់ណាបងបងទិញយកទៅចែកបងប្អូនញ៉ាំណាគឺមកឆ្ងាញ់មកជាតិហ្មងហើយនៅក្នុងមួយប្រអប់ហ្នឹងណាគឺមានច្រើនកញ្ចប់ខ្លាំងមែនតើហើយអូនហ៊ានធានាឲ្យថាឆ្ងាញ់លេខ1ហ្មង និងទទួលបានវិញ្ញាបនបត្រ22000ជាស្តង់ដារគ្រប់គ្រងសុវត្ថិភាពអាហារដែលទទួលស្គាល់ជាសកលលោក ចឹងសម្រាប់បងបងណាដែលឃ្លានពេលយប់ណាលេខ1ចឹងហើយបើបងបងចង់សាកឬក៏ចង់រករបស់ញ៉ាំលេងលេងណាបងបងអាចសាករបស់មួយនេះបានឆ្ងាញ់ជាតិជាប់មាត់ ជាជម្រើសដ៏ល្អបំផុតសម្រាប់បងបងណាដែលកំពុងស្វែងរកអាហារសម្រន់ដែលមានខ្លាញ់ទាបកាឡូរីទាបមានរសជាតិឆ្ងាញ់ មីដាស់ខនចេកអាចញ៉ាំជាមួយរបស់បន្ទាប់បន្សំដូចជា អត់មានណាគេឃើញទេ ស្រាបៀរមីកញ្ចប់ម្ហូបត្រជាក់និងផ្លែឈើផ្សេងៗទៀតឡា នៅចាំដង្ការទៀតអត់សាកមិនដឹង